បាទសូមស្វាគមន៍បងប្អូនសិក្សានុសិស្សថ្នាក់ទី7ទាំងអស់គ្នាថ្ងៃនេះយើងសិក្សាទៅលើ TypeScript របស់យើងបន្តទៀតដែលយើងនឹងសិក្សាទៅលើ TypeScript 3.9 9.4 បាទអញ្ចឹងមុននឹងយើងចូលទៅដល់ TypeScript របស់យើងយល់ដឹងនៅពាក្យមួយចំនួនសិនបាទជាពាក្យvocabulary យើងប្រែថាពាក្យកន្លឹះបាទ vocabulary ពាក្យកន្លឹះ first ដែលទី1ជំហានដំបូងបាទនឹងហៅថា first go យើងប្រែថាទៅ usually យើងប្រែថាជាធម្មតាជាទូទៅបាទ watch យើងប្រែថាមើល hour បាទ hour យើងប្រែថាម៉ោង walk យើងប្រែថាដើរ dinner យើងប្រែថាអាហារពេលល្ងាច brush យើងប្រែថាដោសឬក៏ច្រាស់ឬក៏សិតបាទអញ្ចឹងយើងចូលទៅដល់ 9C up to school how many people can you find up to school បាទ number 1 look at the picture about up to school អញ្ចឹងគេឲ្យយើងក្រឡេកមើលរូបភាពអំពីក្រោយពេលសិក្សាហ្នឹងពីការសិក្សា what do you do first last after the picture បាទអញ្ចឹងតើយើងនឹងតើអ្នកនឹងធ្វើអ្វីជាដំបូងហើយនឹងចុងក្រោយ as orders the picture បានថាជាទិញរូបភាពជាច្រើនដែលមាននៅលើសៀវភៅពុម្ពរបស់យើងបាទ number 2 read and listen about ចម្រើនថាអានហើយនឹងស្ដាប់ពីចម្រើន can you put what she does in the right order យ៉ាងតើអ្នកអាចដាក់នៅរូបភាពដែលត្រឹមត្រូវទៅឲ្យគាត់បានដែរឬទេបាទអញ្ចឹងយើងចូលទៅដល់ចម្រើនគឺ TypeScript 3.9 9.4 បាទអញ្ចឹងចម្រើនមានថាជាឈ្មោះមួយបាទ Hi am ចម្រើនសួស្តីខ្ញុំគឺចម្រើន What do I do after school តើខ្ញុំធ្វើអ្វីបន្ទាប់ពីរៀន First I go home ថាជាដំបូងខ្ញុំទៅផ្ទះ Then I usually watch TV for 30 minutes but I sometimes work with my mom and dad but then I usually watch TV for 30 minutes ណាបន្ទាប់មកខ្ញុំជាទូទៅខ្ញុំមើលទូរទស្សន៍រយៈពេល30នាទី but I sometimes work with my mom and dad ប៉ុន្តែពេលខ្លះខ្ញុំធ្វើការងារជាមួយនឹងម្ដាយជាមួយនឹងម្ដាយហើយនឹងឪពុករបស់ខ្ញុំ after that បន្ទាប់ពីនោះI always do my homework for an hour ដែលខ្ញុំតែងតែធ្វើកិច្ចការផ្ទះរបស់ខ្ញុំរយៈពេល1ម៉ោងបាទអញ្ចឹងជាទូទៅជានិច្ចកាលគាត់ធ្វើកិច្ចការផ្ទះរបស់គាត់រយៈពេល1ម៉ោង Then I eat dinner with my family បន្ទាប់មកខ្ញុំញ៉ាំអាហារពេលល្ងាចជាមួយនឹងគ្រួសាររបស់ខ្ញុំfamily នេះយើងប្រែថាគ្រួសារបាទ week យើងប្រែថាជាមួយ after that បន្ទាប់ពីនោះ I brush my teeth and get ready for bed បាទ I brush ដែលខ្ញុំដោស my teeth ខ្ញុំដោសធ្មេញរបស់ខ្ញុំ and get ready for bed ហើយនឹងត្រៀមខ្លួនជាស្រេចសម្រាប់ក្រែបានថាគាត់ត្រៀមដេកលើក្រែ Final I sleep goodbye អញ្ចឹង finally យើងប្រែថាជាចុងបញ្ចប់ទីបញ្ចប់ I sleep ខ្ញុំដេក
good night រាត្រីសួស្តីបាទអញ្ចឹងសម្រាប់ tip script 3.9.4 បើមានការខុសឆ្គងយ៉ាងណានោះសូមបងប្អូនសិក្សានុសិស្សបាទ comment នៅក្រោមវីដេអូដើម្បីធ្វើការស្ថាបនាទាំងអស់គ្នាបាទសូមអរគុណនិងសូមគោរពលា